បាទសួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះលោកគ្រូមានទស្សនៈមួយទៀតយកមកបកស្រាយដល់បងប្អូនដែលទស្សនៈនេះនិយាយថាស្ត្រីជាកម្លាំងចលករក្នុងការអភិវឌ្ឍសង្គមចូលបកស្រាយដោយលើកឧទាហរណ៍បញ្ជាក់ផងបាទមុននឹងចាប់ដើមធ្វើគម្រោងតែងសេចក្តីមួយនេះលោកគ្រូធ្វើការបង្ហាញត្រួសជាមុនសិនបាទអញ្ចឹងប្រធានបទនេះគឺជាប្រធានបទទូទៅមួយដែលបងប្អូនអាចលើកឧទាហរណ៍ទាំង3ទិដ្ឋភាពមានទិដ្ឋភាពសង្គមក៏មានប្រវត្តិសាស្ត្រក៏មាននិងអក្សរសិល្ប៍ក៏មានហើយម្យ៉ាងទៀតធានបទនេះដែរបងប្អូនគឺត្រូវនិយាយអំពីតម្លៃនៃស្ត្រីនៅក្នុងការជួយជំរុញការកសាងសង្គមបាទសង្គមនៅទីនេះគឺបានដល់សង្គមគ្រួសារនិងសង្គមជាតិដូច្នេះហើយអញ្ចឹងបងប្អូនត្រូវរកឲ្យឃើញថាតើនៅក្នុងសង្គមគ្រួសារស្ត្រីបានចូលរួមកសាងយ៉ាងម៉េចខ្លះហើយនៅក្នុងសង្គមជាតិតើស្ត្រីបានចូលរួមយ៉ាងម៉េចខ្លះដែរបាទអញ្ចឹងកុំឲ្យខាតពេលយូរយើងមកមើលគម្រោងតែងតែម្ដងបាទលំនាំជាទូទៅបណ្ដាប្រទេសនៅលើសកលលោកយើងនេះអ្នកដឹកនាំក៏ដូចជាប្រជាពលរដ្ឋតែងចង់ឲ្យប្រទេសរបស់ខ្លួនមានការរីកចម្រើនលូតលាស់ទៅមុខជានិច្ចដូច្នេះសមាជិកសង្គមម្នាក់បានខិតខំប្រឹងប្រែងបំពេញតួនាទីភារកិច្ចរបស់ខ្លួនជាប្រចាំដោយមិនខ្លាចនឿយហត់មិនថាក្មេងចាស់សុទ្ធតែបានរួមចំណែកក្នុងការអភិវឌ្ឍនេះសូម្បីតែស្ត្រីដែលគេចាត់ទុកថាជាភេទទន់ខ្សោយមិនដូចបុរសនោះក៏បានខិតខំបញ្ចេញសមត្ថភាពចូលរួមយ៉ាងសកម្មគ្រប់ផ្នែកគ្រប់វិស័យហើយទទួលបានផលយ៉ាងល្អប្រសើររហូតធ្វើឲ្យបុរសគ្រប់គ្នាទទួលស្គាល់ពីសមត្ថភាពនិងតម្លៃស្ត្រីក្នុងកិច្ចការងារមិនអាចខ្វះបានថែមទៀតផងបាទតបមកទៀតយើងចំណូលបញ្ហាមកដោយសារហេតុនេះហើយទើបមានទស្សនៈមួយលើកឡើងថាស្ត្រីជាកម្លាំងចលករក្នុងការអភិវឌ្ឍសង្គមបាទអញ្ចឹងយើងចោទសួរតើស្ត្រីបានចូលរួមកសាងសង្គមជាតិយ៉ាងដូចម្តេចខ្លះបាទឃ្លាភ្ជាប់សេចក្តីមកដើម្បីបានជាមូលដ្ឋានគ្រឹះនៃការបកស្រាយប្រធានបទខាងលើដែលបានលើកឡើងឲ្យកាន់តែមានលក្ខណៈពិស្ដារប្រកបដោយខ្លឹមសារមួយកម្រិតទៀតនោះយើងចាំបាច់ត្រូវតែយល់ន័យនៃពាក្យពិបាករបស់ប្រធានជាមុនសិនបាទអញ្ចឹងពាក្យទី1គឺពាក្យស្ត្រីសំដៅដល់មនុស្សស្រីរីឯកន្សោមពាក្យកម្លាំងចលករមានន័យថាធម្មពលជំរុញអ្វីមួយឲ្យមានដំណើរការទៅមុខចំណែកពាក្យការអភិវឌ្ឍបានសេចក្តីថាការធ្វើឲ្យរីកចម្រើនលូតលាស់ជឿនលឿនទៅមុខដោយឡែកពាក្យសង្គមសំដៅទៅលើគ្រួសារនិងប្រទេសជាតិទាំងមូលបាទអញ្ចឹងយើងពន្យល់នៃពាក្យហើយយើងបន្តទៅដល់ពន្យល់នៃប្រធានតាមន័យនៃពាក្យកន្លឹះខាងលើទស្សនៈប្រធានចង់កំណត់ថាមនុស្សស្រីគឺជាធម្មពលដែលជួយរុញច្រានឲ្យដំណើរការកសាងគ្រួសារនិងប្រទេសជាតិមានភាពលូតលាស់ទៅបានបាទអញ្ចឹងយើងបកស្រាយប្រធានមើលថាតើស្ត្រីបានចូលរួមសកម្មភាពអីខ្លះទាំងក្នុងគ្រួសារនិងក្នុងសង្គមជាតិដែលចាត់ទុកថាជាកម្លាំងចលករដែលជួយរុញច្រានឲ្យសង្គមនោះមានការរីកចម្រើនបាទអញ្ចឹងជាការពិតណាស់ស្ត្រីជាកម្លាំងចលករក្នុងការអភិវឌ្ឍសង្គមព្រោះថាស្ត្រីក៏ជាសមាជិករបស់គ្រួសារនិងជាប្រជាពលរដ្ឋទូទាំងប្រទេសដូចគ្នាដែរដូច្នេះហើយស្ត្រីក៏អាចបំពេញកិច្ចការងារឲ្យស័ក្តិសមនឹងឋានៈរបស់ខ្លួនដោយចូលរួមសម្រេចឲ្យបាននូវភាពរីកចម្រើនទាំងក្នុងគ្រួសារនិងប្រទេសជាតិចំពោះគ្រួសារយើងសង្កេតឃើញថាស្ត្រីបានចូលរួមចំណែកយ៉ាងច្រើនដើម្បីឲ្យគ្រួសារមានសុភមង្គលតាមរយៈការជួយសម្រាលកិច្ចការងារក្នុងផ្ទះរក្សាកិត្តិយសគ្រួសារការថែទាំសុខភាពគ្រួសារដោយរៀបចំការរស់នៅឲ្យមានផាសុកភាពការហូបចុកគ្រប់គ្រាន់មានអនាម័យផ្គត់ផ្គង់សម្លៀកបំពាក់ឲ្យកូននិងប្តីបានសមរម្យស្ត្រីក៏ជាអ្នកគ្រប់គ្រងផ្នែកហិរញ្ញវត្ថុទុកដាក់លុយកាក់សន្សំសំចៃចាត់ចែងចំណាយចំណូលក្នុងគ្រួសារបានបំពេញការងារមួយចំនួនទៀតដូចជាការចិញ្ចឹមសត្វលក់ដូររួមទាំងកិច្ចការងារផ្សេងទៀតផងដែរម្យ៉ាងទៀតស្ត្រីជាប្រពន្ធក៏ជាអ្នកជួយយឹតយងប្តីឲ្យធ្វើការងារបានល្អតាមរយៈការលើកទឹកចិត្តប្តីឲ្យខិតខំប្រឹងប្រែងក្នុងការធ្វើកិច្ចការងារមិនបោះបង់ពាក់កណ្ដាលទីដោយពាក្យចាស់និយាយថាសំណាបយោងដីស្រីយោងប្រុសនេះសោះឲ្យឃើញថាក្នុងការកសាងគ្រួសារឲ្យរីកចម្រើនមិនអាចខ្វះកម្លាំងស្ត្រីបាននោះទេនេះគឺជាតួនាទីរបស់ស្ត្រីនៅក្នុងការកសាងគ្រួសារមួយឲ្យមានការរីកចម្រើនហើយបងប្អូនអាចរកនៅចំណុចផ្សេងទៀតដែលពាក់ព័ន្ធជាមួយនឹងតម្លៃរបស់ស្ត្រីនៅក្នុងគ្រួសារបាទឥឡូវលោកគ្រូបន្តទៅលើតួនាទីស្ត្រីនៅក្នុងសង្គមវិញបាទ
ចំពោះសង្គមជាតិវិញស្ត្រីក៏មានតួនាទីក្នុងការជួយបុរសក្នុងការធ្វើការងារផងដែរដោយបានចូលរួមក្នុងកិច្ចការសង្គមឲ្យសម្រេចបានផលល្អប្រសើរដូចជាចូលរួមសិក្សារៀនសូត្រលើកកម្ពស់ចំណេះដឹងសមត្ថភាពបទពិសោធន៍របស់ខ្លួនធ្វើជាសហការីជួយផ្ដល់យោបល់កែលម្អការងារឲ្យមានប្រសិទ្ធភាពប្រើប្រាស់ចំណេះដឹងចូលរួមធ្វើជាគ្រូបង្រៀនគ្រូពេទ្យអ្នកដឹកនាំក្នុងក្រសួងស្ថាប័នទាំងរដ្ឋទាំងឯកជនបំពេញតួនាទីរបស់ខ្លួនបានល្អមិនចាញ់បរិសុទ្ធឡើយផ្ដល់នូវការផ្លាស់ប្ដូរបទពិសោធន៍ឲ្យគ្នាទៅវិញទៅមកជាមួយបរិសុទ្ធដើម្បីសម្រេចនូវការកសាងជាតិឲ្យមានភាពលូតលាស់បាទឥឡូវយើងបន្តទៅទៀតទៅលើឧទាហរណ៍ក្នុងទិដ្ឋភាពសង្គមតែម្ដងបាទជាក់ស្ដែងនៅក្នុងសង្គមគ្រួសារនីមួយៗអ្វីត្បិតតែបរិសុទ្ធភាគច្រើនជាអ្នករកលុយកាក់កត់គង់គ្រួសារតែស្ត្រីជាប្រពន្ធជាម្ដាយក៏នៅតែមានភាពចាំបាច់ដដែលព្រោះថាគាត់ជាអ្នកដែលនៅដិតដល់ជាប់លាប់ជាមួយកូនផ្ដល់ការអប់រំមើលថែទាំនិងធ្វើកិច្ចការជាច្រើនទៀតដើម្បីឲ្យប្តីឲ្យកូនទទួលបានភាពកក់ក្ដៅចំណែកនៅក្នុងប្រព័ន្ធការងារសង្គមវិញយើងឃើញថាស្ត្រីបានចូលរួមកសាងស្នាដៃជាមួយបុរសដូចជាលោកជំទាវគតិព្រឹទ្ធបណ្ឌិតប៊ុនរនីនិងសហការីបានបំពេញការងារសប្បុរសធម៌ជួយសង្គមតាមរយៈសកម្មភាពកាកបាទក្រហមកម្ពុជាដើម្បីលើកកម្ពស់និងកាត់បន្ថយភាពក្រីក្រក្នុងសង្គមរួមចំណែកកសាងនូវកិត្តិយសជូនគ្រួសារនិងសង្គមលើកមុខមាត់ស្វាមីក៏ដូចជាជួយក្នុងកិច្ចអភិវឌ្ឍសង្គមឲ្យកាន់តែមានប្រសិទ្ធភាពថែមទៀតបាទអញ្ចឹងទិដ្ឋភាពសង្គមផ្សេងទៀតបងប្អូនអាចលើកបានបាទឥឡូវយើងបន្តទៅទិដ្ឋភាពប្រវត្តិសាស្ត្របាទបើងាកមកពិនិត្យមើលនៅក្នុងទំព័រប្រវត្តិសាស្ត្រខ្មែរវិញយើងឃើញថាស្ត្រីពិតជាមានតួនាទីសំខាន់យ៉ាងណាមិញសម័យនគរភ្នំព្រះនាងលាវយីជាបឋមក្សត្ររបស់ខ្មែរព្រះនាងបានលះបង់កម្លាំងកាយកម្លាំងចិត្តក្នុងការដឹកនាំប្រទេសឲ្យមានអត្តសញ្ញាណច្បាស់លាស់មានវប្បធម៌ប្រពៃណីទំនៀមទម្លាប់ភាសារបស់ជាតិខ្លួនពិតប្រាកដដោយឡែកក្នុងសម័យអង្គរព្រះនាងឥន្ទ្រទេវីក៏ជាអគ្គមហេសីដ៏ល្អដោយបានលើកទឹកចិត្តព្រះបាទជ័យវរ្ម័នទី7ជាស្វាមីឲ្យវិលមកគោរពប្រណិប័តព្រះពុទ្ធសាសនានិងបានបង្ហាត់បង្រៀនដល់ស្ត្រីខ្មែរឲ្យមានចំណេះដឹងធ្វើឲ្យការអភិវឌ្ឍជាតិមានភាពរីកលូតលាស់ដល់កំពូលមានព្រះកិត្តិនាមល្បីល្បាញដល់សព្វថ្ងៃបាទនេះគឺសុទ្ធតែជាតួនាទីរបស់ស្ត្រីនៅក្នុងការជួយរុញច្រានឲ្យមានកិច្ចអភិវឌ្ឍនឹងរីកចម្រើនឥឡូវយើងបន្តមកក្នុងទិដ្ឋភាពអក្សរសិល្ប៍បើផ្អែកតាមទឡហិកនៃអក្សរសិល្ប៍ខ្មែរវិញក៏បានឆ្លុះបង្ហាញឲ្យឃើញពីបញ្ហានេះដែរតួយ៉ាងរឿងមេយើងបាទអញ្ចឹងនាងលក្ខិណាក្រោយពីទទួលមាណពជាប្តីនោះនាងបានខិតខំស្ដារជីវភាពគ្រួសាររបស់នាងដោយរកស៊ីចិញ្ចត់ត្រីហើយនាងចេះយកមកចែករំលែកដល់អ្នកជិតខាងធ្វើឲ្យគេស្រឡាញ់រាប់អានគ្រប់គ្នាម្យ៉ាងនាងឲ្យមាណពកាប់យកឈើមានតម្លៃមកឲ្យបានច្រើនហើយក៏ប្រកាសឲ្យឈ្មួញចូលមកទិញរហូតធ្វើឲ្យនាងនិងប្តីមានជីវភាពធូរធារក្លាយជាសេដ្ឋីជាងនេះទៅទៀតនាងនិងមាណពបានធ្វើការបរិច្ចាគធនធានរបស់ខ្លួនដើម្បីទ្រទ្រង់ព្រះរាជវាំងថែមទៀតផងបាទអញ្ចឹងមានថានាងលក្ខិណាមិនថានៅក្នុងគ្រួសារនិងក្នុងសង្គមគឺនាងសុទ្ធតែបានចូលរួមចំណែកក្នុងការកសាងទាំងអស់បាទឥឡូវយើងបន្តទៅរឿងទី2ចំណែករឿងមហាវេស្សន្តរជាដកវិញព្រះនាងមេត្រីបានបំពេញតួនាទីជាមហេសីដ៏ល្អម្នាក់ជាតាក់តាងនៅពេលដែលអ្នកស្រុកស្រីពិរះបណ្ដេញព្រះបាទស្រីវេស្សន្តរចេញពីនគរព្រះនាងមិនបាននៅសំងំសុខក្នុងនគរទេព្រះនាងបានយាងចេញពីនគរតាមព្រះស្វាមីទៅកាន់ភ្នំគិរីវង្គតដោយឥតរួញរាសោះឡើយមិនតែប៉ុណ្ណោះជារៀងរាល់ថ្ងៃព្រះនាងបានបេះផ្លែឈើជីកមើមឈើដើម្បីផ្គត់ផ្គង់ជីវភាពរស់នៅរបស់ព្រះពោធិសត្វនិងបុត្រព្រះនាងទុកឱកាសឲ្យព្រះពោធិសត្វបានបំពេញបារមីដោយគ្មានឧបសគ្គអ្វីឡើយហើយព្រះនាងថែមទាំងចូលរួមក្នុងការធ្វើភរិយាបរិច្ចាគដែលជាផ្នែកមួយក្នុងការសម្រេចសម្មាសម្ពោធិញ្ញាណរបស់ព្រះវេស្សន្តរទៀតផងឥឡូវយើងបន្តរឿងទី3បន្ថែមពីនេះរឿងតេជោយ៉តជំទាវស្រែនភរិយាតេជោមាសបានជួយស្វាមី
ក្នុងការកម្ចាត់ស្ដេចសម្រែដែលជាខ្មាំងបះបោប្រឆាំងព្រះបាទជ័យជេស្តាដោយប្រើបាយកលធ្វើជាលែងលះគ្នានិងតេជោមាសហើយទៅបើកទៀមលក់ដូរដើម្បីចាំឱកាសលុះពេលវេលាមកដល់អាចតាក់ទាញស្ដេចសម្រែបានហើយនាងក៏បានអញ្ជើញស្ដេចសម្រែចូលរួមពិធីមង្គលការក្មួយហើយឆ្លៀតពេលដែលស្ដេចសម្រែស្រវឹងនោះពលទាហានរបស់តេជោមាសក៏ចូលចាប់ស្ដេចសម្រែយកទៅក្រុងឧដុង្គហើយព្រះជ័យជេស្តាក៏កាត់ទោសប្រហារជីវិតស្ដេចសម្រែទៅចំពោះបញ្ហានេះសបញ្ជាក់ឲ្យឃើញថាជំទាវស្រែនជានារីក្លាហានដែលជួយប្តីនិងប្រទេសជាតិឲ្យមានសុខសន្តិភាពគួរឲ្យកោតសរសើរបាទអញ្ចឹងតាមទស្សនវិជ្ជាទាំងក្នុងទស្សនវិជ្ជាសង្គមទាំងប្រវត្តិសាស្ត្រនិងក្នុងអក្សរសិល្ប៍ដែលលោកគ្រូបានលើកប្រមាណនេះគឺសុទ្ធតែបានបង្ហាញឃើញថាទូនាទីរបស់ស្ត្រីនៅក្នុងគ្រួសារក៏ដោយនៅក្នុងប្រទេសជាតិក៏ដោយគឺសុទ្ធតែកើតឡើងដោយសារតែស្ត្រីដែលជាអ្នកជួយចូលរួមមួយផ្នែកបាទទើបអាចសម្រេចកិច្ចការងារនោះបានល្អប្រសើរអញ្ចឹងយើងបន្តដល់សរុបតែម្ដងបាទសរុបសេចក្តីមកស្ត្រីជាកម្លាំងចលករក្នុងការអភិវឌ្ឍសង្គមគ្រួសារក៏ដូចជាសង្គមជាតិយ៉ាងពិតប្រាកដមែនអញ្ចឹងយើងបន្តមកវាតម្លៃប្រធានណាឆ្លងតាមការបកស្រាយទស្សនៈប្រធានខាងលើរួចមកអាចសន្និដ្ឋានបានថាទស្សនៈប្រធានពិតជាមានអត្ថន័យខ្លឹមសារយ៉ាងប្រពៃក្នុងការលើកបង្ហាញពីតម្លៃស្ត្រីទាំងក្នុងគ្រួសារនិងក្នុងសង្គមឲ្យបុរសគ្រប់រូបបានមើលឃើញពីភាពសំខាន់របស់ស្ត្រីហើយយើងបន្តមកទស្សនៈផ្ទាល់ខ្លួនដូច្នេះក្នុងនាមយើងជាអ្នកសិក្សាត្រូវចេះគោរពនិងឲ្យតម្លៃស្ត្រីបំបត្តិរាល់ការរើសអើងគ្រប់រូបភាពចូលរួមពួតដៃគ្នាកសាងសង្គមគ្រួសារនិងសង្គមជាតិយើងឲ្យមានវឌ្ឍនភាពជានិច្ចនិរន្តរ៍បាទអញ្ចឹងចំពោះការធ្វើគម្រោងតែងសេចក្តីមួយនេះគឺចប់តែប៉ុណ្ណេះហើយអរគុណច្រើនសម្រាប់ការចូលរួមសិក្សាលើប្រធានបទមួយនេះបាទសូមជម្រាបលា